និតភ្នំទំនប់ដប់រង្វាន់អាជីរបស់អ្នកជីជីតាន់ចែកលឿនចែកពិតចែកដល់ផ្ទះរបស់លោកអ្នករូបជីជីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នកលោកស្រីប្រិមត្តរទេសនិកជនជាទីក្រុមនឹងជាទីមេត្រីទស្សនាបណ្ដាសមាគមសូមអញ្ជើញនៅការចូលរួមសកម្មភាពបណ្ដាគឺថាមានការចូលរួមសកម្មភាពពីឆ្នាំដូចថ្មីដល់បុគ្គលសញ្ញាផ្កាឈូក2រង្វាន់មហាសារដូវកាលថ្មីពីឆ្នាំដូចថ្មីដល់បុគ្គលសញ្ញាផ្កាឈូក2ទឹកប្រាក់20លានរៀលចំនួន50រង្វាន់ម៉ូតូហុងដាត្រីមចំនួន50រង្វាន់ទូរស័ព្ទ iPhone X ចំនួន50រង្វាន់និងឆ្នាំដូចថ្មីជាច្រើនរង្វាន់ទៀតលោកអ្នកគ្រាន់តែបើកប្រអប់ឆ្នាំដូចថ្មីដល់បុគ្គលសញ្ញាផ្កាឈូក2ហើយកោស្ទីគ័រនៅជាប់ក្នុងប្រអប់បាទរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់នឹងខ្លាយទៅជារបស់អ្នកសូមបញ្ជាក់ថារង្វាន់ឆ្នាំកោះជាប់ឆ្នាំដុតថ្មីដល់បុគ្គលសញ្ញាផ្កាឈូក2គឺមាននៅក្នុងប្រអប់ឆ្នាំដុតថ្មីដល់បុគ្គលសញ្ញាផ្កាឈូក2តែប៉ុណ្ណោះឆ្នាំដុតថ្មីផ្កាឈូក2គឺជាឱសថជួយសុខភាពថ្មីរបស់លោកអ្នកព្រឹងកាលាតប៉ែលៀបប្រមាត់រលៀបលឿនសាឡិតទៅរីខាមឲ្យយកទៅកោះខ្យល់ប្រមាត់រកការជីប្រាសាយបានយ៉ាងឆាប់រហ័សដឹកប្រជាកម្មមានរកំបោថ្មីផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាបាទត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លឹះគេបាក់អែនធម្មដែងជាមោទនភាពនៃទីក្រុងភ្នំពេញមីស្ទីនប៊ូធីឆប់មីស្ទីន my joy my passion បាទឥឡូវនេះបាទសូមទស្សនានៅទឹកទី1បាទបាទបាទពីវេលាយើងបាទធម្មតាទេរឿងខ្លីបាទបាទធាក់យើងស្រាំបាទពីសយសុកតាមរបស់បាទកំពែងខ្មៅអាអធិស្ឋៃបាទកំពែងខ្មៅបង្គោលខៀវសយសុកបង្គោលក្រហមបាទតាត់ឆ្វេងលោកស្រាំណៃបាទពីសយសុកត្រកងជាប់ជើងមកហេកំលឹកជើងពោះពេកតាត់ឆ្វេងលោកឆ្វេងមកកំផុតបែបពីកំពែងខ្មៅតាត់ឆ្វេងមកយើងតាមទៀតសងស្ដាំត្រកងជាប់ជើងតាត់ស្ដាំរោទៅវិញមកពីកំពែងខ្មៅយ៉ាមកយើងឆ្វេងសោយសុបសោយសុបខាងស្ដាំតាត់ឆ្វេងកំពែងខ្មៅដើរចូលលូកមួយដៃឆ្វេងឡើងជង្គង់ជង្គង់របស់សោយសុបកាច់មុនឡើងមួយជង្គង់សងជង្គង់ស្ដាំទៅវិញកាច់មុនបោកមួយប្រៃលោកឆ្វេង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 ទាត់ស្ដាំសងទៅវិញអូហូយ៉ាមកជើងទាត់ស្ដាំប្រកងជាប់ជើងទាត់ស្ដាំជាប់ជើងវិញទៅវិញសងស្ដាំមកជើងទៅវិញទឹកទី1ក៏បានបញ្ចប់វិវិជ្ជាពើកំពុងខារបាខារបាអ្នកតស៊ូដល់អចារលោកឆ្វេងសើឆ្វេងបាទឡើងជង្គង់ស្រាំបាទអូយមួយជង្គង់បាទរបស់កំពែងខ្មៅតែចូលមកគេឡគាត់ស្រាំមកយើងលោកឆ្វេងមិនថែមអីយ៉ាអូយមិនចេះគាត់ឆ្វេងលោកឆ្វេងខាវឆ្វេងជង្គង់ប្រូជង្គង់ស្រាំមកវិញកាច់មកឡើងជង្គង់ជង្គង់ស្រាំមួយទៀតអូចូលទុំទឹកបាទពីកំពែងខ្មៅឡើងជង្គង់ឆ្វេងរបស់កំពែងខ្មៅជង្គង់ស្រាំរបស់កំពែងខ្មៅបាទលើអញ្ញាកណ្ដាលលោកព្រំសុភាញីកំៃនេះប្តីនឹកកលឹកបាទអើតាមពូទៅជិះពុកស្វាហាម៉ាញ់ជិបឯកងមួសាបងបាទឯងជិបនឹងត្រៃជិបសម្ាញ់ KV ឯចមើនបាទឡើងជង្គង់តែអ្នកបបិតទាំងអស់បងកែប្រកួតកែសម្ដាទាត់ជើងក្រោមធាក់មកជើងកណ្ដាលសម្ដាខាវឆ្វេងស្ដាំសងទៅវិញខាវឆ្វេងស្ដាំមកមុខមួយជង្គង់ទៀតពីសោយសុកសងជង្គង់ឆ្វេងរបស់កំពែងខ្មៅសងជង្គង់ស្ដាំជង្គង់ស្ដាំរបស់កំពែងខ្មៅជង្គង់ឆ្វេងចូលគ្រាកោរបស់សោយសុកទាត់ស្ដាំត្រកងជាប់ជើងកាប់ស្ដាំផងទៅវិញអូហូទាត់ឆ្វេងសោយសុកទាត់ស្ដាំរោកំពែងខ្មៅយ៉ាមកជើងឡើងមួយជង្គង់ឆ្វេងស្ដាំឆ្វេងមករបស់កំពែងខ្មៅលើកជើងមកឆ្វេងស្ដាំអូយល្អណាស់ជង្គង់ឆ្វេង
បុកជុំកងសាមសងទៅវិញជុំកងទៅបោះគុំវិញកំៅជុំកងជុំកងបុកជុំកងឆ្វេងជុំកងសាមសងជុំកងឆ្វេងជុំកងឆ្វេងឆ្វេងតើស្រាមដែរទាត់ឆ្វេងតើសំឡាប់ទាត់ស្រាមសងទៅវិញកັບស្រាមមួយផុតអីយ៉ាវត្តកតុយវត្តកតុយពីដៃមើលហ្នឹងយេពីការបាយអ្នកតស៊ូដកអស់ចាវីតាមីន B6 B12 ចំនួនគោក្បាល7កម្លាំងទាត់គល់កម្លៅយ៉ាមកជើងតើស្រាមឡើងជង្គង់ស្រាមតើស្រាមឡើងជង្គង់ជង្គង់ចាប់ទឹកទី2ការបាយអ្នកតស៊ូដកអស់ចាជាមួយនឹងរង្វាន់ The Chu បាទនេះលុយសុទ្ធ70លានរៀល50រង្វាន់ម៉ូតូ Honda Dream 50រង្វាន់ទូរស័ព្ទ iPhone X 50រង្វាន់ការបាយអ្នកតស៊ូដកអស់ចាគាត់ឆ្វេងកំពែងខ្មៅដើរចូលបាទទឹកទី3ហើយគាត់ស្រាំមកជើងប្រាក់បញ្ចេញគាត់ត្រកងជាប់ជើងណែអូហូថាទីក្បាច់គេបើគេហៅថាយកខ្សែរិញអាចគូលបើគេជាប់ជើងហើយវាធ្វើម៉េចខ្ចីកម្លាំងវិញគាត់ស្ដាមត្រកងសងស្ដាមមកវិញពីកម្លាំងកម្លៃហើយស្ដាមរបស់សោយសុកឡើងមួយជង្គង់ស្ដាមតែទៀតគាត់ឆ្វេងរបស់សោយសុកហើយឆ្វេងកម្លាំងកម្លៅពេញកម្លៅដល់ចូលសោយសុកកាត់ចានមួយល្អណាស់បើជង្គង់ស្ដាមជង្គង់ឆ្វេងនៅតែដើរចូលពីកម្លាំងកម្លៅអត់ខ្វល់តាញ៉ាក្ដារញ៉េប្រម៉ៃចេញឡើងជង្គង់ស្រាំតើឆ្វេងបាត់កែងស្រាំក៏ដើរសំដៅទៅរੂកែងឆ្វេងជង្គង់ជង្គង់ស្រាំជង្គង់ឆ្វេងក៏ចូលអោបជុំកងវត្តឆ្វេងអីអើយធាក់មានស្រាំខើស្រាំឆ្វេងខើស្រាំសងទៅវិញស្រើឆ្វេងមួយបាទពីកំពែងកំៅហើយស្រាំអូយគល់ធាននេះវត្តមកឯងឆ្វេងរបស់កំពែងកំៅទាត់ស្រាំរបស់សោយសុកហើយស្រាំថែមឆ្វេងគល់ធានបាទទីកំពែងកំៅកំពែងកំៅដើរសម្ដៅសាយសុកណាដកថយបាត់មកកែងមកអូណាបោះទាំងខ្លួនមកហ៎អត់មានអីទៅបោះទាំងខ្លួនមានអីទៅទៀតបើគេគេចបោះដែរមែនណាគេឡាប់កាប់ងាខ្លួនឯងគាត់ឆ្វេងមកជើងហើយឆ្វេងនៅតែដើរសម្ដៅហ៎គាត់ស្រាំហើយឆ្វេងត្រែមបាទពីកំពែងកំៅកាប់ស្រាំវត្តទុយទុយមួយប្រៅជុំជើងស្រាំសងទៅវិញហើយសុកទាត់ល្អតែមិនត្រូវគល់ដៅបាទគេថាទាត់ខ្យល់ជើងអត់ប្រយោជន៍ចូលអោបកកគាត់ស្រាំពីកំពែងកំៅពេញកំៅដើរចូលទាត់ឆ្វេងទឹកទឹកទី3បាទទឹកបាទទេសនានៅទឹកទី4បាទទីខារបាណេតោស៊ូដអូសាសមោវីតាមីន B6 B12 ចំនួនគោក្បាលពើកម្លាំងបើបោប្រកបដោយសុវត្ថិភាពមិនងងុយគេឥឡូវនេះបាទទឹកទី4សោយសុក1កំពែងកម៉ៅបាទកំពែងកម៉ៅគឺជាកីឡាករមកពីសមាគមកីឡាប្រដាល់ក្រសួងកសិកម្មបាទសោយសុកនេះបាទគឺជាកូនសិស្សរបស់គ្រូលោកបលបាទអត់ជើងក្រោមលោកស្រាំស្រាំខោឆ្វេងបាទពីកំពែងកំៅគាត់វិញមកជើងបាទកណ្ដាលចលោចលោរេបាទតែយ៉ាងខ្លាចចិត្តណា
chul và chơi ta trai của kì và lại nơi ta đai chul và sỏi sốc tuốt sẵn em xong nữa mình tuốt về xong sẵn em dạ mà chứ ta xong làm tuốt sẵn em ra con cho chừng ấy và cách màu túc tóc ra ư mùi yeah ao cầm quay quay và ta lời đi và sỏi sốc cầm bông tay ai lừa nhà cái đà và sợi ray sợi răng đi chuyện cái này bắt đập cà phê bắt đập à lại xong đam mê thui cà chòn bắt đập cái khó sinh nhà mà con chọc từng tinh bôi chỉ chấm rượu mũi nâng cả bắp cua trứng ai và phía sẹo bơ cầm lăng hà ra bao อะไรนี่ยังช่วงจมูกคู่พิเศษได้ยึดตึกปลายประวัติมาไอ้คู่จมูกคู่จับได้คู่ดมบงกี้แหละแรงจึงกองมวยซ่องจึงกองแซมสอนชเวนมาเป็นกัดเป่ามวยโอ้โหแบบเอชบาสำหรับกับเป็นกับมาหรือแบบอัดควอลกันจะไปได้โจลปรำตะเคียนกันนะแต่ได้โจลเลยหรือกะดมบีแบบดูลแบบซอยซุกตัวสนามซองสนามเดวิ้งแบบแต่อยากได้เงียบก็หมายจริงตัวเวงทางสนามจุกเอาปลายจิกงกัดเบาดูลมวยกระเดียงมาแต่อยากได้เงียบก็หมายเอาหลังจากกองแซมจุ่งกงสองช่วยมาเป็นจุ่งกงแซมกัดเป้ามวยโอ้โหเจอละช่วยแซมระบาดซอยสกลูกกระจับมุมมาได้ปลัดมาได้ดันเวียดช่วยระบาดซอยสกไอ้ยากกัดเป้าไทยมวยจุ่งกงเด็ดโอ้โหว่าจุ่งกงช่วยบาระบาล่ะแล้วอย่างกระดาษเราต้องการประกูลเตรียมต่อที่ล่ะอยากมาถึงโจเอาเมาแรงจูงจวีจุ่งกงสนามล่ะอยากมาถึงตะกองชอบเชิงขาช่วยมาได้จุ่งกงจวีจุ่งกงสนามแต่พยากรณ์นี่ก็เล็กดอลสำหรับสนามตะกายคู่สวายเรียงว่องไอ้ยิบลุกลานสำหรับเอาก้นในการตะตุเรียเตี้ยดาวปีมันเซลมินไปไอ้เนี่ยสวายเรียงแล้วเอาห้องไปสำหรับในการสนองกายบ้างจุ่งกงสนามสองสนามเราเป็นบุกมือจุ่งกงช่วยจุ่งกงกัดมาตุบเบ้าบ่าเลยอยากราวเงียบมาใบจริงบ่าอย่างนี้ก็จะตึกตีแพรมอ่ะก็ปั๊มปั๊มมาไอ้ล่ะจับตึกตีแพรมเรื่องคาราบาวคือยืนมองโกคิวเป็นการประกวดรางวัลมาได้เนี่ยได้เงินเอากระชเนี่ย